បាទមិញថតគោគោញ៉ាំទឹកធ្លុកគោយកទឹកធ្លុកគោនេះហើយនឹងគោនៅកយខ្នងញ៉ាំមួយទៀតបាទហមនឹងញ៉ាំទឹកធ្លុកនេះហើយនេះឆ្កែខ្ញុំឈ្មោះ Black ពងនឹងនេះដីដល់ពងនឹងនេះដីឥឡូវយើងធ្វើដំណើរទៅផ្ទះហើយថតគោរួចហើយហ៎បាទនោះវាលោមានដីដល់វាស្មៅថតតែជាថ្ងៃចាំងខ្មៅបងឃើញហ្នឹងបានប្រដៅថ្ងៃទៅដល់ដល់លឿនមកមកមួយខ្មួយខ្មួយខ្ញុំដើរព្រោះនេះជីកង់ទៅក្នុងហ្នឹងណាណាអូឡាមកមកឃើញឆ្ងាយពេកញ័រទៀតខ្ញុំដើរមកវិជ្ជាថ្ងៃបើដាក់ធម្មតាចាំបណ្ដោយថ្ងៃជាងយើងថតបាញ់ទៅថ្ងៃវាមើលអត់ឃើញថតទៅព្រះអាទិត្យដាក់កាមេរ៉ាបាញ់ចំព្រះអាទិត្យមើលឃើញយើងខ្មៅស្មៅរឿនរឿនរឿនបាទនៅត្រង់បាល់នឹងលេងនឹងលេងត្រង់បាល់ងាកញាក់ដល់ហើយហាត់បាល់ហើយហាត់លេងបាល់នៅកន្លែងហ្នឹងរៀនលេងអត់ធ្វើចេះលេងដែរបាទបាទចាមកជិះម៉ូតូទៅវិញដាក់ប្អូនប្រញាប់ប្អូនមួយទៀតប្រញាប់ទៅការគេគេទៅណាមអត់ទេនេះផ្ទះនេះជិតដែរចាសាំងស្អីទូចនេះតោតោទៅតោទៅលឿនឡានលឿនណាស់ឡានណាតាក់អញឡាទេបាទដល់ដីបើឆ្លងកាត់ផ្លូវញ៉ាំបានមិញនៅនេះមកដល់ផ្ទះហើយបាទញ៉ៃបាទនេះលើនេះដល់កូនចឹងហើយចឹងអត់ដឹងអីយ៉ាហឡូហឡូណាកាន់កាមេរ៉ាមើលស្ដីហ៎
nó không ngồi ấy chứ. Vậy đó làm ra xuống đó. Cứ không có con la con bóp cho rồi lắm rồi. Con bóp cho này. Không có. Thích bóp cái này như thơm slime đẹp bàn này. Là cái giờ nó bóp thơm slime á. Đấy lưu. Ôi đã đã anh ấy mau hố ra. Nó mà pha phi phát nữa. Nhỏ nhỏ giờ gọi ba với nhau.